สมัยช่วยนู่นนี่จุดไลค์หรือจุด subscribe ดำไปตัวตู้บานปอดเบียนทำไมตอนหายกาหนึ่งเทศนาวิดีโอเซนเซนติเอตบานกรุเปเวเลียเรียนหนึ่งเนี่ยตามดานสังคมสนาอิตาลากาบ้านเลยลูกรองชนเป็นบักสวรรณการในที่ที่ดับรำปีขากรมเพียไรปะประชังชาวอัญญาทอสังกัดโอจาทัดดาวโอตินสกามจุนปะประชังอ่อยโจโจจมวยปะก้านอมนาโมลกอขมายในไอประเทศไทยรอบมือเนี่ยกบพงตายสมจมวยปีรัฐพิบาลกัมพูชีในเป็ดได้ประเทศไทยกบพงจูบิบักจมวยโควิดดับระบุนองค์การอาภิเดชสัตว์สลับทาสัตว์สลับกำรอบ่อนตอรองครูได้สาธิกาปมพลดาอันเตะหนึ่งตระเพียงริงสูดรุ่มหนึ่งพอดมีนเซนจิติมวยจุ่มเนื้อเตียนบาจิบตาตติณิชมบานมูนาเรศสมจูนพอดมีนถึงปืนสดาบาลุนอันนี้จิติเมตรัยครูบังเรียนประชีพรอดหนึ่งเนี่ยตามดานสังคมบ่อนตอตตุ้ยอ้อยตลาการเลือกแรงกาจอดประกันหนึ่งดอลแรงประเทศสหพิบสหจิกรรมประชีพหลกรองชนอ้อยมีนสไรพิบหลังเวงดับใบกมอยเมียนการิคุณปีปัจจุบันรัฐจีบันตอตติดบาปีรัฐนี้วอชิงตันและสไลสจีวีเมียนสกเรียการลบอัดจมุนปอดมีนี่ปรัฐมวยจำนวนในแต่บันตอพอหรือดับบังฮันรูปโลกรองชนในเลือบันไดสังคมหนึ่งทีมที่เอาตัวลากากรองพนมเพ็งดับเลยโลกรองชนในทางไอซาวนากาในเปิดข้างมุกนี้การปิดดามคายกุมเพะตุลาการกรองพนมเปญบานบรรทออจำนวนจำนวนสนมเรื่องระบอบลูกรองชนเนื่องสกรรมจุนปีเนี่ยเตียดคือสกรรมจุนสถิการเงียกันยาซอกานิกาเนื่องเนี่ยความตรอกนาปะสังครูจิตลูกตนนิมลตุลาการกรองจำนวนกระไดเลือสนมเรื่องระบอบเนี่ยแตงเบยเนื้อทั้งไอติดับปรำปีกุมเพะบรรทอเตียดสหการไรระบอบลูกรองชนคือโลกแอมบุนเรตโลกเลิกลางทาระยะเปลือยจิจารันคายหมอกหายได้ตุลาการระบอบกรองพนมเปญบานคุมคล้วนลูกรองชนในขนมปนตินิกีแตงอายุเตทัวลูกบรรทอทาลูกปุรวัตหนึ่งครูบังเรียนจิจารันสาวสไตล์จำปูกาจับครัวนี่โดยซาลูกรองชนเหมือนบ้านประพฤติกำห้องเอาไว้นูตีหายเอาไว้เดลูกบ้านก่อสร้างกันล้อมอนุคือจิการและบังหนึ่งฟื้นดำไว้ประติชีตใต้ปนนอโลกสังคมทาตุลาการกรองพนมเปิงหนึ่งชอลือกูลกาไอกรีดดัลเล่ลูกรองชนการจับกระองระหมดองปีนี้คือคงดอนมีมูทานไอชุดอาร์ที่จ่ายดองปีนี้มาดองปีนู้ปีบอดมียงมันได้มันเคยมูทานแล้วมวยใจปีบอดตบกอดมาดอนเมาหนี้แต่ละแก่มันตอนเจ้ากอดปีบอดไอชุดอาร์แต่ละยี่นั้นส่วนเป็นดาวเลือกมังไงชื่อมังไงเป็นเยียเปย์ให้เป็นเยียเปย์เตี้ยยึงอัดดังทาตาเจตนาระบอเนี่ยดามเจ้านู้คือเกเจ้าอย่างไม่เอาปิดประกอบที่มาดอนเมาหนี้เนี่ยคลอมเมอร์สังกุมได้บ้านตามด้านการในนี้เลือกลางทาการณ์ในจับคล้วนลูกรองชนดักปนตินิกีอาจเปะป้อนในเรื่องนโยบายเชื่อเชื่องการอนุวัตฉบับอาแกเลขาธิการสหปอนในสัตว์ปัญญวันกัมพูชีลูกเกียนปนล็อกทลายท้าการจับคล้วนลูกรองชนดักปนตินิกีกันลองมองนี้คือตุลาการมันบานชอเลโกลกาไอกรีชหรือยุติทว่าตามวิจิจิวิอารบคล้วนนุเตคือบ้านอนุวัตตามนโยบายระบบคณะปะกันอำนาจลูกบันทามท้าประสันมาตุลาการหนึ่งรัฐาภิบาลมันพร้อมดอเล่นโลกรองชนหนึ่งบรรจับปัญหานโยบายนิติกัมพูชีหนึ่งรองตอนการบนไทม์ทีปีสหกุมอันตรจีดลากากูตายโจลมไปสถานเพียบนั้นตรวจครูคือจีบกุลมือรูปได้อันตรจีดตัวสกอลจังหายบีบขมิ้นพอจำนั่งเอาไว้ได้รถถ่ายมาเรากัดตัวกอดจับชนตันเอกเตจังกูแต่ดอเล่นกอดเต้าดำใบย้ดำใบยืนและสร้างบ้านพอไปยาวแต่งสองข้างแต่งพอไปยาวรับถ่ายมาแต่งพอไปยาวระบบมันตรีดิชาแต่งพอไปยาวได้ยืนตัวบ้านจมูกเศรษฐกิจปีอ่อนตะเจียดอาซีสไรบ้านเชียร์เยี่ยมแต่ต้องแต่แนะนำเปียตุลาการกรองพนมเปญลูกอิรันดับไม่สู้นอมบรรทามปีการในนี้ในทางที่ดับไม่แข่งกุมเพะใต้ตูระสับโจลปมิ้นเนตตัวนายกรัฐมนตรีบรรทุกภายในสถิมนุษย์ในองค์การลีกาโดลูกอมสมอาร์ตมีนประสาท้าปุรวัตบ้านปราบปรามสถิระบักล้วนขนงก้าบัญชัยมัตเตะเลือบันไดสังคุมได้ทราบปุกเกความตรอลูกรองชนหาปุกเกยุลท้าการจับล้วนลูกรองชนนี้คือเหมือนมีนมูลฐานฉบับหรือไฮพอลซอมรุมขนงก้าดักบรรทุกนุตีโลกตัวตุยเอาตัวลายการบ้าเล่ลูกรองชนหนึ่งสกามจุนดอตเตียดหายตุ่มเละจาวบัดจาวประการติงอ๋อดับใบกลมอ้อยเมียนมัตเตอริกุนปีประชีพประวัติองค์การเจียดหนึ่งองค์การอันตรายเจียดที่ฉลาดเตียด
สหคมอันตรายเกี่ยวกับสายเนริกาพิเศษที่บานตะตุ้ยเป็นเตี้ยตี้สมัยตำแหน่งเจ้าในบัตรจัดการเลยเนี่ยต่างออกนี่ให้เราเลยยังเป็นสายเกี่ยวกับนี้นะที่พวกกิจตุกขาการจับคุมครูนักวิจารณ์ผมเปลี่ยนแต่เลยสายเกี่ยวกับมูลฐานบอกโปรดการเป็นจันทร์เต็มบอกโปรดยังเรื่องทำมวยที่คือสมัยปนเลื่อนในเตจที่ในตลาดกาดไปสมัยการคุมครูนักน้องในเตจที่ในคารมจำสัปดาห์การนี้ไปออกมาลายอยู่ต่อติดแล้วนะอันนี้ทบันจับครูนเมษาจิบหนึ่งเนี่ยคลอมเมอร์ไปห้าปรมแดนลูกรองชนกาลประยุทธ์ทั้งไงที่สามสมุยแขกกระดาษนำปีปอนมาเผยได้จอดประกันปีบอดยุ่งยงบังก้อเมียนเพียบเบิกบ่อทุนเงาะดาวซันเตศกสังกุมการจับครูนี้คือบรรทออเป็นโลกบ้านโจชูปุรอดแดดอ่างท้าอันยาทอเวียดนามบานรมลบยกได้ปุรอดขมายในแคทบงขมุมจำนายกัญญาซอกานิกาหนึ่งลูกตอนนิมลตระบานอันยาทอจับครูนกลายเปลี่ยนปุกี้โจร่วมต่อว่าดอกเล่นลูกรองชนหนึ่งชนจวบคมมวยจำนวนเตียนจับตั้งปีดามชั้นน้ำปีปอนมาเผยระหดหมดอดทั้งไงที่ดับมวยแขกกลมแผ่นี้มีสกามาจุนสังกุมประซองขมายทาวเรียสกามาจุนนโยบายหนึ่งกรมอยู่บจุนจุดจัดสำเนาหายตราอัญญาโทจับคลุนดาปุนธนีกีตุลาการบัญชาประกันปุ๋ยเก๋ปีบอดรวมกำหนดกบอดยุ่งยุ่งหนึ่งประมาทหนักดึกน้อมจิตดำนิคยมโสจีวีอาซีสไรริกาปิรัตนีวอชิงตันมาลุนในนิจเตมิตรัยเงียมาปอดเมียนอัมพีกาปฏิญปตุงคเนียดันดามสกามาจนในมูลธานไอโนเทวิงมันไตรปะประชังเจ้าทานยาทอสังกัดโอจานในไอกรงบัดดับบองแคดบัดดับบองยกมองกางีรอดดาวโอตีนสกามาจนคณะปะสังครูจิตเอาจ่อโจลจมวยในคณะปะประชาชนกัมพูชีดำใบจิตโนบานรุยพอดปิกาทั่วตกบกมันในภายในนโยบายมันไตรองการสังคมสิบวโยธากาทูแบบนี้มีนกรมหอกทุนทงอภัยรัฐบาลมาส่งเรื่องนี้สำหรับสิกรายการลมอัตรบาลเนสไรแค่สนองจุ่มในเรื่องนี้สกามชนคณะปะประชังในสังกัดโอจ้ามันเป็นจัดหนึ่งสกามาเพียบประบายาทอปะการอำนาจนิเต้ได้ปุเกจัดตกท้าในจิกาทุกกาดำใบปะจีเจียงประยอยปรอดจ่ายสังกัดรองตีมวยสังกัดโอจ้าชอบชนะคณะปะสังกูจิตกัญญาในแหละอัยอาซิสไรดังตามสายอิเล็กทรอนิกส์ในประเทศไทยดับมวยคายกุมแพทาสมาชิกกรมประชาสังกัดโอจ้าเนสไรรมรัฐบันยกมองขนมกลางยีรอดมกโอเตียนกัญญาเอาจ่อโจลสมาชิกคณะปะประชิชนกัมพูชีดำใบเจตโนบันรุ่นสรุลดอยผมเมียนกาทเวตุกบกมันิ้งปีสำนักอัญญาทอปนตายใจสังกัดรองจอบชนารุปนี้บันเจทากัญญามันบันจ่อโจลตามก้าโอเตียนยูเต้ปลุกกัญญาทาเจตุงเวิร์กบัดชันเตอรีฉลายตอบเรื่องนี้สมาชิกกรมประชาสังกัดโอจ้าลูกห้าวคืนปรับอาซีสไรท้าปุโลกบันทึกสกามาเพียบแบบนี้ประมาณปีชนามหายโดยซาจังออยสกามาจนคณะปะประชังบ้านรูนเมียนสกดายซอกหนึ่งจูบจุ้มกรมกรุซาบ่าบ่านึกเรื่องเจ้าเต้กาคือยังจะถักอุตเตียนนะบอกกัดสมัครเจ็บมารวมสิมูลคณะปะปีจนอันกัดมาต้องยิงเป็นประคับประคองไอ้หายกันทางเหลือการนักเรียนเมียนเรื่องรุดทอดเมียนกี่แบบวัดเมียนเปลี่ยนสองนี้นะบอกแซกัดมันเป็นเจ็บอันนั้นก็มันปัญหาเต้เมียนกาประคับประคองไอ้เต้อันนี้กันย่าในแหละคือเจียมนุชมนัทระบักกัญญาสันจันปือโรซัตได้ชอบชนะที่เจ้าสังกัดโอจ้ากรองบัดดำบองปีข้างคณะปะสังกูจิตสกามจนคณะปะประชังรูปนี้กำปองชอบบันดังในสลาดดำบองริทนีพนมปิ้งปีบัดรวมกำหนดกบัดเปะป้อนตะนึงสกามเพียบความตรอดำนาวเวลโจลสระวิ้งระบักลุกซำแรงสีประเทศได้ตีคณะปะสังกูจิตการปีจงชนะปีปอนดับประมุนประเทศยุบจนคณะปะสังกูจิตสังกัดโอจ้าลุกร่นจันทีดัดบานเพียคล้วนในกลางประเทศทลายทายุทธนาการระบายาทอนี้คือจิการบำใบกำลังระบกคณะปะประช่างในถนัดมูลฐานดับใบบานกระดับกระดับอำนาจถึงมุกติดลุ่มเจ้าทาสกามจนในสังกัดโอจ้าประมาณ90%ในแต่สมอสมะจมวยคณะปะประช่างโดยมันจังเบาตามการโอเตียนระบกอัญญาทลายผู้ที่จะทราบว่าเกี่ยวกับโอเตียนแต่เลยสกามจนบกคณะปะนั่นคือที่โกดาวกเกย์บัตรเจียบานโอเตียนบานนั่นคือจุดหล่อปะเกย์ที่ฉันเกย์มันสัมดาวแต่ในความปูนปะที่จนนั่นคือเกย์สัมดาวแต่ตู้เตยมองจะทราบว่าเกย์ทำไมเอาแต่โอเตียนบานสมาชิกตัวใบเนี่ยฟีเนี่ยปีจ้างก็เอาแต่โอเตียนบานสำคัญที่จะโยรูปีบหนังกากลมเรียมกลมแหงแต่โดยการเปิดคัดสรรในความบูชาแต่ดอนน้องจุ่มไว้เรื่องนี้มันไตรสำหรับสมรู้สมาคมกาเปียสถิมนุอัดฮอกประจำขัดบัตรดับบ้องลูกเย็นเมย์ลีก็สมกอลทายุตเนการบาญญาทอนี่คือได้สร้างกำลังบาสกรรมชนคณะปะสังครูเชียดในขนมขัดบัตรดับบ้องเนื้อแต่สามกีขเนียอย่างสัตว์ละมุดในเลยลูกเป็นโยธา
ការធ្វើបែបនេះជាទង្វើខុសច្បាប់ព្រោះមន្ត្រីយកម៉ោងការងាររបស់រដ្ឋធ្វើការដើម្បីប្រយោជន៍បកការងារប៉ះគឺការងារដែលក្រៅម៉ោងរដ្ឋបាលកើម៉ោងរដ្ឋដែលមិនប៉ះពាល់ម៉ោងរដ្ឋដូចជាថ្ងៃឈប់សម្រាកអីហ្នឹងទៅនេះឲ្យការងាររដ្ឋបាលអញ្ចឹងបើគាត់យកអាម៉ោងយកម៉ោងរដ្ឋបាលដែលគាត់ទទួលប្រាក់បៀវត្សរបស់រដ្ឋហ្នឹងទៅបម្រើការងារប៉ះអាហ្នឹងឲ្យដែលយើងថាវាកំហុសផ្នែករដ្ឋបាលបើយើងនិយាយទៅវាត្រូវមានការវិន័យបើយើងធ្វើបានត្រឹមទៅមានការវិន័យប្រមានដល់អ្នកហ្នឹងទៀតមន្ត្រីហ្នឹងទៀតឲ្យបញ្ឈប់សកម្មភាពហ្នឹងកុំធ្វើរបៀបហ្នឹងទៀតរដ្ឋធម្មនុញ្ញមាត្រា35ចែងថាប្រជាពលរដ្ឋខ្មែរទាំងពីរភេទមានសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមកិច្ចនិងវប្បធម៌របស់ប្រទេសជាតិចានិងខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បលនាងជាទីមេត្រីជំវិញការធ្វើទុកបុកម្នេញលើអតីតអ្នករាយការណ៍ព័ត៌មានរបស់វិទ្យុអាស៊ីសេរីឯណោះទៅវិញអាយអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក Patrick Murphy ជំរុញឲ្យរដ្ឋាភិបាលទម្លាក់ចោលរាល់បទចោទប្រឆាំងនឹងអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរី2រូបគឺលោកអ៊ុនឈិននិងលោកយៀងសុធិរិនហើយការជំរុញនេះគឺធ្វើឡើងនៅក្នុងជំនួបជាមួយនឹងរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធកាលពីថ្ងៃទី9ខែកុម្ភៈលោកមានរិទ្ធមានសេចក្តីរាយការណ៍លម្អិតជំវិញព័ត៌មាននេះមន្ត្រីនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោកឆាតរ៉ូដូមៀប្រាប់អាស៊ីស្រីតាមសារអេឡិចត្រូនិកនៅថ្ងៃទី10កុម្ភៈថានៅក្នុងជំនួបជាមួយរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធកាលពីថ្ងៃទី9ខែកុម្ភៈឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកលោក Patrick Murphy បានជំរុញឲ្យរដ្ឋាភិបាលទម្លាក់ចោលរាល់បទចោទទាំងអស់ប្រឆាំងនឹងអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីស្រីប្រតិកម្មនេះកើតមានឡើងបន្ទាប់ពីអ្នកនាំពាក្យក្រសួងព័ត៌មានលោកមាសសុភ័ណ្ឌទទួលស្គាល់ថាលោកឯកអគ្គរដ្ឋទូតបច្ចុប្បន្នលើកឡើងពីបញ្ហានេះនៅក្នុងជំនួបនោះមែនក៏ប៉ុន្តែលោកថាពុំមានការជំរុញឬការស្នើសុំឲ្យពន្យារសំណុំរឿងនេះឡើយដោយសារតែបញ្ហានេះកំពុងស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់តុលាការលោកបានកត់សម្គាល់អំពីចំណុចនេះថាជាដំណើរការមួយដែលមានទេវលាមួយដែលវាអាចធ្វើឲ្យប៉ះពាល់ទៅដល់ការរស់នៅរបស់អ្នកទាំងពីរហ្នឹងក៏ប៉ុន្តែលោកបានបញ្ជាក់ជូនអាដាមគឺរដ្ឋមន្ត្រីក្រសួងព័ត៌មានថានេះគឺជាកិច្ចការនៅក្នុងដែនអធិបតេយ្យរបស់កម្ពុជាលោកមិនជ្រៀតជ្រែកទៅលើការងារនេះទេហើយលោកក៏បានដឹងតាមរយៈក្រសួងសន្តិសុខផងដែរថាដោយសារតែការកត់នៃសំណុំរឿងរបស់តុលាការហើយអញ្ចឹងហើយបានជាកិច្ចការនេះនឹងត្រូវបន្តធ្វើហើយជាសុខធម៌កំពុងតែពលឿនក្នុងការបកស្រាយផ្ទុយពីការបកស្រាយរបស់អ្នកនាំពាក្យក្រសួងព័ត៌មានរូបនេះក្រៅពីបានជំរុញឲ្យទម្លាក់ចោលរាល់បទចោទប្រឆាំងនឹងអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរីទាំងពីររូបលោកឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកក៏ចង់ឃើញរដ្ឋាភិបាលកម្ពុជាចាត់វិធានការលើរឿងនេះជាបន្ទាន់ផងដែរអ្នកនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកក៏បានបញ្ជាក់ដែរថាការទម្លាក់ចោលរាល់បទចោទទាំងអស់ប្រឆាំងនឹងអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរីនឹងជាការបង្ហាញឲ្យឃើញថារដ្ឋាភិបាលកម្ពុជានឹងបន្តបដិញ្ញាចិត្តជាថ្មីនៅក្នុងការលើកកម្ពស់សេរីភាពសារព័ត៌មានដោយដែលត្រូវបានធានាដោយរដ្ឋធម្មនុញ្ញគិតរហូតមកទល់ពេលនេះសំណុំរឿងព្រមទានប្រឆាំងនឹងអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរី2រូបគឺលោកអ៊ុនឈិននិងលោកយៀងសុធិរិនបានអូសបន្លាយអស់រយៈពេលជាង3ឆ្នាំមកហើយក្រោយពីអ្នកទាំងពីរត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2017ហើយតុលាការបានឃុំខ្លួនពួកលោកអស់រយៈពេលជាង9ខែទើបដោះលែងឲ្យនៅក្រៅឃុំតុលាការបានចាប់ប្រកាន់ពួកលោកពីបទលួចផ្ញើព័ត៌មានសម្ងាត់ឲ្យរដ្ឋបរទេសនិងបទចោទផលិតនិងកាន់កាប់រូបភាពអាហាភៀសំណុំរឿងប្រឆាំងនឹងអ្នកទាំងពីរត្រូវតុលាការកំពូលបញ្ជាឲ្យស៊ើបអង្កេតឡើងវិញដោយគ្មានការកំណត់បន្ទាប់ពីរកពុំឃើញមានភស្តុតាងគ្រប់គ្រាន់ដើម្បីដាក់បន្ទុកលើអ្នកទាំងពីរបទចោទប្រឆាំងនឹងអតីតអ្នករាយការណ៍ព័ត៌មានអាស៊ីសេរីទាំងពីររូបនេះត្រូវអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិចាត់ទុកថាជាសំណុំរឿងបែបប្រឌិតនឹងជាការសងសឹកចំពោះវិទ្យុអាស៊ីសេរីដែលហ៊ានផ្សព្វផ្សាយព័ត៌មានពិតនិងលាតត្រដាងពីភាពអសកម្មរបស់មន្ត្រីនានានៅក្នុងជួររដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំណាត់ការរបស់អាជ្ញាធរបែបនេះក៏ត្រូវគេមើលឃើញថាជាការវាយប្រហារនិងជាការរឹតបន្តឹងសេរីភាពសារព័ត៌មាននៅកម្ពុជានៅមុនពេលព្រឹត្តិការណ៍បោះឆ្នោតជាតិកាលពីឆ្នាំ2018អរិយ្យាពេលជាង4ឆ្នាំជាប់គ្នាសន្ទុះសេរីភាពសារព័ត៌មាននៅកម្ពុជាបន្តធ្លាក់ចុះយ៉ាងគំហុកពីលេខ132កាលពីឆ្នាំ2017មកដល់លេខ144នៅក្នុងឆ្នាំ2020នៅក្នុងចំណោម180ប្រទេសនៅលើពិភពលោកចំណាត់ថ្នាក់នេះមានន័យថាកម្ពុជានៅតែស្ថិតនៅក្នុងចំណោមក្រុមប្រទេសដែលមានស្ថានភាពលំបាកលំបិនផ្នែកសេរីភាពសារព័ត៌មានខណៈអ្នកសារព័ត៌មាន
តែងតែទទួលរងនឹងការធ្វើទុកបុកម្នេញស្ថិតក្រោមការរឹតបន្តឹងការគំរាមកំហែងនិងការចាប់ដាក់គុកជាដើមទន្ទឹមនឹងនេះកម្ពុជានៅតែបន្តជាប់ឈ្មោះជាប្រទេសផ្ដាច់ការនៅលើពិភពលោកនៅក្នុងសន្ទុះប្រជាធិបតេយ្យឆ្នាំ2020របស់អង្គភាពស៊ើបអង្កេតសេដ្ឋកិច្ច The Economic Intelligence Unit ឬហៅកាត់ថា EIU ដែលមានមូលដ្ឋាននៅទីក្រុងឡុងចក្រភពអង់គ្លេសខ្ញុំបាទមេរិតអាស៊ីស្រីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីនៅពលករនិងប្រជាពលរដ្ឋមួយចំនួននៅឯខេត្តសៀមរាបពុំមានលទ្ធភាពសងបំណុលដល់ធនាគារឬក៏គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទេស្របពេលដែលស្ថានភាពជំងឺ COVID-19 នៅតែបន្តអូសបន្លាយពួកគាត់សម្រេចចិត្តថានឹងលក់ដីធ្លីឬក៏ផ្ទះសម្បែងដើម្បីសងបំណុលធនាគារឬក៏គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមន្ត្រីសង្គមស៊ីវិលយល់ថាករណីនេះគួរតែមានការសម្របសម្រួលពីភាគីពាក់ព័ន្ធដើម្បីឲ្យពួកគាត់មានលទ្ធភាពគ្រប់គ្រងជីវភាពគ្រួសារនិងមានឱកាសសងត្រឡប់ទៅវិញលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍លម្អិតជុំវិញរឿងនេះនៅពេលបន្តិចទៀតនេះឆ្លៀតពេលនេះដែរគឺយើងដឹងហើយថាសេដ្ឋកិច្ចគ្រួសារខ្មែរជាទូទៅសូម្បីតែកម្មករនៅក្នុងប្រព័ន្ធក៏រងផលប៉ះពាល់យ៉ាងដំណំដែរគឺដោយសារតែវិបត្តិជំងឺ COVID-19 នេះនេះបើតាមការស្ទង់មតិរបស់អង្គការមូលនិធិអាស៊ីឬក៏ Asia Foundation សម្រាប់ជុំទី1របស់ពួកគាត់ដែលបានចេញផ្សាយកាលពីចុងខែមករាឆ្នាំ2021កន្លងទៅផលប៉ះពាល់ទាំងនេះមានដូចជាការដែលពួកគាត់បាត់បង់ប្រាក់ចំណូលបាត់បង់ការងារប្រាក់សន្សំនឹងក៏ហោចខ្លាំងហើយការខ្ចីបុលនឹងកាន់តែកើនឡើងប៉ុន្តែជំនួយរបស់រដ្ឋាភិបាលបែរជាមានតិចតួចស្រួចស្ដាងនៅឡើយបន្ថែមលើបញ្ហាដែលមានស្រាប់នៅក្នុងនេះគឺខាងនៅកម្ពុជាយើងដឹងហើយសហភាពអឺរ៉ុបនឹងក៏ដកប្រព័ន្ធការអនុគ្រោះពន្ធ 20% ហើយសហរដ្ឋអាមេរិកមិនបានសម្រេចបន្តការអនុគ្រោះពន្ធ GSP នៅឡើយទេបើទោះបីប្រព័ន្ធនៃការអនុគ្រោះពន្ធនេះបានផុតរលត់កាលពីចុងឆ្នាំ2020កន្លងទៅហើយនោះនៅរាត្រីនេះយើងនឹងមានជ្រុងមួយនៃផលប៉ះពាល់លើកម្មកររោងចក្រជាពិសេសដែលយើងនឹងជជែកជាមួយនឹងលោកអាត់ធុនដែលជាប្រធានខាងតំណាងរោងចក្រនេះលោកអាត់ធុនដែលសារតែយើងភ្ជាប់បានហើយចង់ឲ្យលោកជម្រាបបន្តិចថាមានអីពិសេសនៅក្នុងរាត្រីនេះដែលជម្រាបជូនលោកអ្នកស្ដាប់បាទបាទអ្វីដែលយើងខ្ញុំចង់ជម្រាបជូនទៅដល់លោកស្រីទាំងអស់នោះគឺថាបញ្ហាផលប៉ះពាល់របស់កម្មករនៅក្នុងអំឡុងពេល COVID-19 នៅក្នុងអំឡុងពេលខែ10ហើយការវិវត្តចុងក្រោយមកដល់ពេលបច្ចុប្បន្ននេះកម្មករនៅកំពុងទទួលបញ្ហាអីហើយនឹងបញ្ហាប្រឈមថ្មីថ្មីនៅក្នុងឆ្នាំថ្មីដែលអាចនឹងកើតមានពាក់ព័ន្ធទៅនឹងការវិវត្តនៃទំនាក់ទំនងពាណិជ្ជកម្ម EBA ឬក៏ GSP ឬក៏ពាក់ព័ន្ធទៅនឹងការនាំចេញអីចេញជាដើមបាទអរគុណណាស់លោកអាត់ធុនព័ត៌មានលម្អិតនេះលោកនឹងបកស្រាយពុស្ដានៅការផ្សាយរបស់យើងគឺចាប់ពីម៉ោង 8:30 ដល់ម៉ោង 9:00 នារាត្រីនេះដូច្នេះសូមលោកនាងរងចាំទស្សនាកិច្ចពិភាក្សានេះកំបីខានបាទខ្ញុំបាទសូមអរគុណលោកអាត់ធុនត្រឹមនេះសិនហើយជម្រាបលានឹងជួបគ្នាបន្តិចទៀតបាទបាទបាទអរគុណសូមជម្រាបលាបាទបលូននាងជាទីមេត្រីងាកមកព័ត៌មានដាច់ដライមួយផ្សេងទៀតតកតងនឹងបញ្ហាសត្វព្រៃឯណោះគឺអង្គការសង្គមស៊ីវិលផ្នែកអភិរក្សសត្វព្រៃអះអាងថាសកម្មភាពបបបាញ់សត្វដាក់អន្ទាក់និងថ្នាំពុលនៅក្នុងទឹកត្បាំងនៅឯដែនជម្រកសត្វព្រៃលំផាត់នៅតែកើតមានច្រើនដែលបង្កជាហានិភ័យខ្ពស់ដល់សត្វព្រៃនៅទីនោះអង្គការនេះព្រួយបារម្ភថាការរីងស្ងួតទឹកត្បាំងនឹងបង្កជាគ្រោះថ្នាក់ធ្ងន់ធ្ងរទៅដល់សត្វស្លាបកម្រនៅក្នុងព្រៃអភិរក្សមួយនេះសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកសនចន្ទរដ្ឋាជាមួយរឿងនេះអង្គការអភិរក្សសត្វស្លាបអន្តរជាតិឲ្យដឹងថាទឹកត្រពាំងក្នុងដែនជម្រកសត្វព្រៃលំផាត់ផ្ដល់សក្តានុពលយ៉ាងសំខាន់ដល់ជីវិតសត្វព្រៃនៅបក្សីកម្រជិតផុតពូជនៅលើពិភពលោករួមមានសត្វត្រយងយក្សសត្វត្រយងចង្កំកសសត្វថ្មាត3ប្រភេទនិងសត្វក្រៀលប៉ុន្តែទឹកត្រពាំងក៏បានក្លាយជាទីតាំងដ៏គ្រោះថ្នាក់សម្រាប់សត្វកម្រទាំងអស់នេះដែរដោយសារតែជនល្មើសបានយកទីតាំងទាំងអស់នេះជាកន្លែងចាប់សត្វព្រៃធ្វើអាជីវកម្មនាយកកម្មវិធីប្រចាំកម្ពុជានៃអង្គការអភិរក្សសត្វស្លាបអន្តរជាតិលោកបូវរៈស័កឲ្យដឹងនៅថ្ងៃទី11ខែកុម្ភៈថាអង្គការរបស់លោកបានស្ដារទឹកត្បាំងចំនួន5ហើយក្នុងព្រៃអភិរក្សដើម្បីរក្សាទឹកនៅរដូវប្រាំងដើម្បីគ្រប់គ្រងតម្រូវការសត្វព្រៃក៏ប៉ុន្តែលោកថាការដាក់អន្ទាក់និងដាក់ថ្នាំពុលតាមត្បាំងគឺជាបញ្ហាប្រឈមធ្ងន់ធ្ងរប៉ះពាល់ដល់ជីវិតសត្វព្រៃលោកអភិរក្សមនីអមត្រ័យឧជានរៈរបស់ក្រសួងបរិស្ថានគួរតែចុះល្បាតជាប្រចាំនៅតាមទីតាំងត្បាំងសំខាន់សំខាន់នៅក្នុងដែនជម្រកសត្វព្រៃលំផាត់ដើម្បីចាប់ខ្លួនជនល្មើសមកអនុវត្តច្បាប់ត
តែជារួមយើងត្រូវការធ្វើការរួមគ្នាជាពិសេសរដូវប្រាំងចូលមកដល់នេះធ្វើការអប់រំផ្សព្វផ្សាយដល់ប្រជាជនសូមសំណូមពរទៅដល់អាជ្ញាធរមូលដ្ឋានចូលរួមអប់រំផ្សព្វផ្សាយកុំឲ្យប្រជាជនពាក់ព័ន្ធនឹងការបំពុលកុំដាក់អន្ទាក់ឲ្យជំនាញត្រពាំងអញ្ចឹងហើយសូមជួយផ្សព្វផ្សាយទៅដល់ក្រុមហ៊ុនជួយណែនាំទៅដល់បុគ្គលិករបស់កម្មកររបស់គាត់នឹងកុំឲ្យពាក់ព័ន្ធនឹងការបំពុលឬក៏ការដាក់អន្ទាក់ចាប់សត្វអីអញ្ចឹងកាលពីខែមករាឆ្នាំ2021កន្លងទៅក្រុមអ្នកអភិរក្សប្រទេសឃើញទៅត្រពាំងអ៊ីវក្នុងដែនចម្រុះសត្វព្រៃលំផាត់ត្រូវបានគិលីថ្នាំពុលកសិកម្មជាមួយនឹងត្រីហើយដាក់ក្នុងត្រពាំងធ្វើឲ្យសត្វស្លាប់ជាច្រើនងាប់បន្សល់ទុករោមក្បែរត្រពាំងនោះក្រុមជលមើលយកសត្វស្លាប់ដែលពុលងាប់នោះធ្វើអាជីវកម្មជាមួយគ្នានេះមន្ត្រីអភិរក្សបានប្រទេសឃើញសត្វតយ៉ងយក្ស3ក្បាលជាប់អន្ទាក់ក្នុងបឹងរួចហៅទៅទុំលើដើមឈើហើយមន្ត្រីអជានរៈបានជួយសង្គ្រោះជាបន្ទាន់អាស៊ីសេរីមិនទាន់អាចតាក់ទងអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតភត្រានិងនាយកដែនចម្រុះសត្វព្រៃលំផាត់ដើម្បីសុំបកស្រាយរឿងនេះបានទេនៅថ្ងៃទី11ខែកុម្ភៈក្រៅពីការដាក់អន្ទាក់និងការបំពុលសត្វស្លាប់កម្រទាំងអស់នេះក៏រងគ្រោះខ្លាំងដោយសារតែការកាប់បំផ្លាញព្រៃឈើឥតស្រាកស្រានផងដែរជនជាតិដើមភាគតិចតំពួននៅក្នុងភូមិសមក្រោមឃុំសដាលោកឈុនផល្លាសង្កេតឃើញថាសកម្មភាពកាប់ឈើនៅទត្រៀមព្រៃអភិរក្សជាច្រើនប៉ុណ្ណេតាដើម្បីធ្វើចំការជាមូលហេតុធ្វើបាត់បង់ទីជំរកនៅកន្លែងរកចំណីរបស់សត្វព្រៃនិងសត្វស្លាប់កម្រជាច្រើនប្រភេទអត់ដែលឃើញមានអាជ្ញាធរណាយកចិត្តទុកដាក់ថាតំពាំងនឹងត្រូវរីងត្រូវយកស្អីទៅស្ដារឲ្យវាជ្រៅដើម្បីទុកទឹកសម្រាប់សត្វព្រៃនឹងអត់ដែលឃើញមានកន្លែងណាមួយត្រូវធ្វើទេណាខ្ញុំឃើញព្រោះវារីងគ្រប់តំពាំងអង្គការប្រសាទស្លាប់អន្តរជាតិរកឃើញថាសត្វតយ៉ងយ៉ាក់មានវត្តមានក្នុងដែនចម្រុះសត្វព្រៃលំផាត់មានចំនួន60ក្បាលគណៈដែននៅលើពិភពលោកមានជាង300ក្បាលប៉ុណ្ណោះចំណែកបាក់សៃកម្រជិតផុតពុយដទៃទៀតរួមមានថ្មាតភ្លើងថ្មាតប្រផេះថ្មាតថ្នោតសាក់គ្រៀលសត្វតយ៉ងចង្កំកសវិញអង្គការមួយនេះនៅមិនទាន់មានទិន្នន័យជាក់លាក់នៅឡើយទេព្រោះកំពុងសិក្សានិងស្រាវជ្រាវដែនចម្រុះសត្វព្រៃលំផាត់ស្ថិតក្នុងស្រុកលំផាត់ខេត្តរតនគិរីនិងស្រុកកោះញែកខេមរដគិរីព្រៃការពារមួយនេះមានផ្ទៃដីជាង 250,000 ហិកតាត្រូវបានកំណត់ជាតំបន់អភិរក្សដោយអនុក្រឹត្យចុះថ្ងៃទី5ខែមករាឆ្នាំ2017ទោះបីជាណានៅរយៈពេលប្រមាណឆ្នាំចុងក្រោយនេះព្រៃអភិរក្សមួយនេះបានរួមតូចដោយសារតែរដ្ឋាភិបាលកាត់ជ្រៀលជាដីសម្បត្តិសេដ្ឋកិច្ចឲ្យក្រុមហ៊ុនឯកជនមួយចំនួននិងសកម្មភាពទន្ទ្រានដីព្រៃធ្វើជាកម្មសិទ្ធិឯកជនជាដើមខ្ញុំសនចាររថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីលោកនាងកំពុងតែស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកពលករខ្មែររាប់ម៉ឺនអ្នកធ្វើការនៅប្រទេសថៃកំពុងតែជួបបញ្ហាលំបាកជាច្រើនរួមមានការបាត់បង់ការងារនិងថៅកែបើកប្រាក់យឺតយ៉ាវជាដើមនៅក្នុងពេលដែលប្រទេសថៃឯណោះកំពុងតែជួបវិបត្តិជំងឺ COVID-19 មន្ត្រីអង្គការសង្គមស៊ីវិលស្នើឲ្យរដ្ឋាភិបាលគួរតែធ្វើយ៉ាងណារកគោលនយោបាយជួយអន្តរាគមន៍ដល់ពួកគាត់ទាំងនោះបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍លម្អិតជុំវិញរឿងនេះនៅក្នុងការផ្សាយរបស់យើងនារាត្រីនេះបាទបាទលោកនាងជាទីមេត្រីព័ត៌មានអំពីមន្ត្រីអង្គការសិទ្ធិមនុស្សសំទោសមន្ត្រីដែលជាអ្នករាយការណ៍ពិសេសរបស់អង្គការសហជីវជាតិផ្នែកសិទ្ធិមនុស្សទទួលបន្ទុកកិច្ចការនេះនៅប្រទេសកម្ពុជាដែលនឹងត្រូវមកជំនួសអ្នកស្រីរ៉ូណាស្មីតដែលបានបញ្ចប់អាណត្តិហើយនោះក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហជីវជាតិបានសម្រេចជ្រើសរើសអ្នកជំនាញខាងច្បាប់និងសិទ្ធិមនុស្សអន្តរជាតិមកកាន់តួនាទីជាអ្នករាយការណ៍ពិសេសនៃអង្គការសហជីវជាតិទទួលបន្ទុកនៅសិទ្ធិមនុស្សនៅកម្ពុជាជំនួសអ្នកស្រីរ៉ូណាស្មីតនោះលោកក៏បានលោកត្រូវបានក្រុមប្រឹក្សាសិទ្ធិមនុស្សជ្រើសរើសពីក្នុងចំណោមមនុស្ស3នាក់ចុងក្រោយគេមន្ត្រីអង្គការសង្គមស៊ីវិលស្វាគមន៍ហើយសង្ឃឹមថាលោកដែលជាជនជាតិថៃឈ្មោះថាវិទិតមុនតបននឹងបន្តជួយស្ដារស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាឲ្យបានល្អប្រសើរឡើងវិញបាទសូមលោកអ្នកនាងរងចាំសូមទោសថាស្ដាប់សេចក្តីរាយការណ៍លម្អិតរបស់រឿងនេះរបស់លោកទីនសាកយ៉ាដែលនិយាយថាតើលោកវិទិតមុនសបននឹងជានរណាហើយមានប្រវត្តិការងារដូចម្ដេចខ្លះបាទលោកវិទិតមុនតបនគឺជាមនុស្សទី7ហើយដែលក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានជ្រើសរើសមកកាន់តួនាទីជាអ្នករាយការណ៍ពិសេសឬអ្នកស៊ើបអង្កេតពិសេសផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាជំនួសអ្នកស្រីរ៉ូណាស្មីតដែលនឹងផុតអាណត្តិក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនឹងប្រកាសតែងតាំងលោកវិទិតមុនតបនជាអ្នករាយការណ៍ពិសេសទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាជាផ្លូវការនៅក្នុងសម័យប្រជុំលើកទី46នៃក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនៅខែមីនាឆ្នាំ2021ខាងមុខនេះ
លោកវិទិតមន្តបនគឺជាមនុស្សលេខធ្លោជនជាតិថៃដែលធ្លាប់ឆ្លងកាត់បទពិសោធន៍ការងារផ្នែកច្បាប់និងសិទ្ធិមនុស្សអន្តរជាតិជាច្រើននៅលើឆាកអន្តរជាតិលោកកំពុងតែកាន់តំណែងនៅក្នុងស្ថាប័នមួយចំនួននៅក្រមឆាត់របស់អង្គការសហប្រជាជាតិរួមមានជាសមាជិកគណៈកម្មាធិការជំនាញអំពីការអនុវត្តអនុសញ្ញានិងអនុសាសន៍របស់អង្គការសហប្រជាជាតិលោកត្រូវបានអង្គការសហប្រជាជាតិតែងតាំងដំបូងគេបង្អស់នៅក្នុងឆ្នាំ2018ជាអ្នកជំនាញឯកគ្រាជប្រឆាំងនឹងអំពើហិង្សានិងការរើសអើងផ្លូវភេទនិង gender លោកក៏ធ្លាប់បំពេញមុខងារជាអ្នករាយការណ៍ពិសេសឬអ្នកស៊ើបអង្កេតផ្នែកសិទ្ធិមនុស្សនៅប្រទេសកូរ៉េខាងត្បូងមុននឹងទទួលការតែងតាំងសម្រាប់ការស៊ើបអង្កេតបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាក្រៅពីនេះទៀតលោកក៏ជាសាស្ត្រាចារ្យច្បាប់អន្តរជាតិសិទ្ធិមនុស្សនៅសាកលវិទ្យាល័យចុលាលង្កនប្រទេសថៃលោកធ្លាប់ទទួលបានពានរង្វាន់ពីអង្គការ UNESCO នៅឆ្នាំ2004ស្ដីពីការអប់រំសិទ្ធិមនុស្សលោកក៏ត្រូវបានទទួលស្គាល់ជាសិរិជនឆ្នើមនៅឆ្នាំ2018សម្រាប់ការលះបង់របស់លោកលើវិស័យសិទ្ធិមនុស្សអន្តរជាតិក្រុមអង្គការសិទ្ធិមនុស្សក្នុងស្រុកស្វាគមន៍លោកវិទិតមន្តបនដែលត្រូវបានក្រុមប្រឹក្សាសិទ្ធិមនុស្សអន្តរជាតិជ្រើសតាំងជាអ្នករាយការណ៍ពិសេសទទួលបន្ទុកផ្នែកសិទ្ធិមនុស្សជំនួសអ្នកស្រីរណាស្មីតដែលនឹងផុតអាណត្តិនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតសង្កេតឃើញថាលោកវិទិតមន្តបនសមនឹងជាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិព្រោះលោកមានជំនាញនិងបទពិសោធន៍ផ្នែកច្បាប់និងសិទ្ធិមនុស្សអន្តរជាតិការងារដ៏លំបាកមួយសម្រាប់កម្ពុជាដែលក្នុងស្ថានភាពមួយដែលស្ថានភាពសិទ្ធិមនុស្សកំពុងតែធ្លាក់ចុះនេះអញ្ចឹងគឺលោកត្រូវតែបំពេញការងារយ៉ាងលំបាកបន្តពីលោកស្រីរ៉ូដាស្មីតបន្តទៅទៀតលោកវិទិតមន្តបនកើតនៅខែវិច្ឆិកាឆ្នាំ1952លោកបានបញ្ចប់ការសិក្សាផ្នែកច្បាប់ពីសាកលវិទ្យាល័យ Oxford នៃចក្រភពអង់គ្លេសនិងពីសាកលវិទ្យាល័យ Brussels នៃប្រទេស Belgium លោកវិទិតមន្តបនបានសរសេរនៅក្នុងលិខិតស្នើសុំធ្វើជាអ្នករាយការណ៍ពិសេសទទួលបន្ទុកផ្នែកសិទ្ធិមនុស្សដាក់ជូនក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិថាកម្ពុជាមានការរីកចម្រើនគួរឲ្យកត់សម្គាល់លើវិស័យមួយចំនួនចាប់តាំងពីមានកិច្ចព្រមព្រៀងសន្តិភាពនៅក្រុងប៉ារីសឆ្នាំ1991មកដូចជាវិស័យសេដ្ឋកិច្ចវប្បធម៌និងការអប់រំជាដើមក៏ប៉ុន្តែលោកបញ្ជាក់ថាកម្ពុជានៅមានបញ្ហាប្រឈមជាច្រើនពាក់ព័ន្ធនឹងការអនុវត្តសិទ្ធិមនុស្សឲ្យស្របតាមស្តង់ដារអន្តរជាតិលោកសង្កត់ធ្ងន់ទៅលើការអនុវត្តដំណើរការប្រជាធិបតេយ្យនិងសិទ្ធិមនុស្សលោកអំពាវនាវឲ្យកម្ពុជាគោរពសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយឲ្យបានពេញលេញឡើងវិញជាពិសេសការធានានិងការពង្រឹងលំហសេរីភាពប្រជាធិបតេយ្យការចូលរួមរបស់ប្រជាពលរដ្ឋនិងតុល្យភាពនៃអំណាចជាដើមលោកវិទិតមន្តបនបានបញ្ជាក់ចំហរបស់លោកលើការបញ្ញាចិត្តលើបញ្ហាសិទ្ធិមនុស្សនេះគឺធ្វើយ៉ាងណាឲ្យមានការស្ថាបនាស្របតាមគោលការណ៍នៃអាណត្តិរបស់លោកនិងប្រកបដោយការគោរពក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិតែងតាំងលោកវិទិតមន្តបនមកជំនួសនៅជ្រៅរណាស្មីតនេះនៅស្របពេលស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាកំពុងតែធ្លាក់ចុះដំដាបរីឯនៅជ្រៅរណាស្មីតវិញបានមកកាន់តួនាទីជាអ្នករាយការណ៍ពិសេសទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាជំនួសលោកសូរិយាសូបឌីដែលផុតអាណត្តិកាលពីខែមីនាឆ្នាំ2015នោះក៏ក្នុងពេលកម្ពុជាកំពុងតែជួបវិបត្តិនយោបាយនិងការរំលោភសិទ្ធិមនុស្សដែរអ្នករាយការណ៍ពិសេសទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិមានអាណត្តិជាកំណត់ដល់តាមដាននិងស៊ើបអង្កេតអំពីស្ថានភាពសិទ្ធិមនុស្សប្រចាំនៅកម្ពុជាអ្នករាយការណ៍ពិសេសនេះមិនមែនជាបុគ្គលិករបស់អង្គការសហប្រជាជាតិទេប៉ុន្តែជាអ្នកជំនាញផ្នែកសិទ្ធិមនុស្សអន្តរជាតិតំណាងឲ្យអង្គការសហប្រជាជាតិដែលបំពេញតួនាទីជាអ្នកស៊ើបអង្កេតឯករាជ្យនឹងតាមដានការគោរពសិទ្ធិមនុស្សនិងការអនុវត្តច្បាប់នៅកម្ពុជាដើម្បីធ្វើរបាយការណ៍និងផ្ដល់អនុសាសន៍អំពីស្ថានភាពសិទ្ធិមនុស្សសម្រាប់ដាក់ជូនកិច្ចប្រជុំប្រចាំឆ្នាំនៃក្រុមប្រឹក្សាសិទ្ធិមនុស្សអន្តរជាតិទាក់ទងនឹងបញ្ហានេះនាយកការនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហៅកាត់ថា CCHR អ្នកស្រីចော့សុភីបសរសេរនៅលើបណ្ដាញសង្គម Facebook ដោយសង្ឃឹមថាលោកវិទិតមន្តបននឹងអាចធ្វើការជាមួយគ្រប់ភាគីពាក់ព័ន្ធនៅកម្ពុជាដើម្បីស្ដារសិទ្ធិមនុស្សឲ្យប្រសើរឡើងវិញរីឯលោកអំសំអាតវិញក៏សង្ឃឹមដែរថាលោកវិទិតមន្តបននឹងបន្តបេសកកម្មពីអ្នកស្រីរណាស្មីតដែលមិនទាន់ជោគជ័យទាំងស្រុងលើការងារស៊ើបអង្កេតផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជានេះអញ្ចឹងអ្វីដែលយើងឃើញចង់ឃើញជាបន្តទៅទៀតហ្នឹងគឺសូមឲ្យអ្នករាយការណ៍ពិសេសថ្មីហ្នឹងបន្តពីលោកស្រីបេសកកម្មពីលោកស្រីរណាស្មីតហើយខិតខំបន្ថែមទៀតដើម្បីជំរុញឲ្យមានការលើកកម្ពស់ឬក៏ស្ដារឡើងវិញដែរចំពោះសិទ្ធិមនុស្សនិងលទ្ធិជាតិនៅប្រទេសកម្ពុជាអញ្ចឹងគឺតរតែមានការបំពេញការងារច្រើនបន្ថែមទៀតហើយពីលើលោកស្រីរ៉ូដាស្មីតពីព្រោះ
ការដែលធ្វើឲ្យមានការលើកកម្ពស់ឬក៏ស្ដារឡើងវិញនេះវាមិនមែនជាកិច្ចការងាយស្រួលទេសម្រាប់អ្នកដែលចូលមកកាន់ការងារថ្មីឬក៏អ្នករាយការណ៍ពិសេសថ្មីនោះបាទលោកវិទិតមន្តបននឹងចាប់ផ្ដើមបំពេញតួនាទីថ្មីនេះជាផ្លូវការចាប់ពីថ្ងៃទី1ខែឧសភាឆ្នាំ2021ខាងមុខក្រុមអ្នកការពារសិទ្ធិមនុស្សក្នុងស្រុករំពឹងថាអ្នករាយការណ៍ពិសេសថ្មីនេះនឹងខិតខំបន្តទៀតដើម្បីជំរុញឲ្យរបបលហ៊ុនសែនងាកមកគោរពសិទ្ធិមនុស្សនិងបើកលំហលទ្ធិប្រជាធិបតេយ្យឡើងវិញខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនបាទលោកលាននេះជាទីមេត្រីងាកមកព័ត៌មានអំពីស្ថានភាពជំងឺ Covid-19 និងស្ថានភាពជីវភាពរបស់ប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តប្រជាពលរដ្ឋមួយចំនួននៅខេត្តសៀមរាបពុំមានលទ្ធភាពសងបំណុលស្របពេលដែលស្ថានភាពជំងឺ Covid-19 បន្តអូសបន្លាយពួកគាត់សម្រេចចិត្តថានឹងលក់ដីធ្លីផ្ទះសម្បែងដើម្បីសងបំណុលធនាគារឬក៏គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមន្ត្រីអង្គការសង្គមស៊ីវិលយល់ថាករណីនេះគួរតែមានការសម្របសម្រួលពីភាគីដែលពាក់ព័ន្ធដើម្បីជួយយ៉ាងណាឲ្យពួកគាត់មានលទ្ធភាពគ្រប់គ្រងជីវភាពគ្រួសារនិងមានឱកាសសងត្រឡប់ទៅធនាគារវិញបាទលោកហេងរស្មីមានសេចក្តីរាយការណ៍ជំនាញព័ត៌មាននេះការរាតត្បាតជំងឺ COVID-19 រយៈពេល1ឆ្នាំកន្លងមកនេះបានប្រែក្លាយតំបន់ទេសចរប្រវត្តិសាស្ត្រនៅក្នុងខេត្តសៀមរាបឲ្យមានសភាពស្ងប់ស្ងាត់ដោយសារតែការធ្លាក់ចុះភ្ញៀវទេសចរយ៉ាងគំហុកសន្តាគមន៍ផ្ទះសំណាក់ភោជនីយដ្ឋាននិងកន្លែងកសានជាច្រើនកន្លែងត្រូវបន្តបិទទ្វារហើយប្រជាពលរដ្ឋរាប់ម៉ឺនអ្នកបាត់បង់ការងារធ្វើប្រជាពលរដ្ឋដែលពឹងផ្អែកទៅលើចំណូលដែលបានមកពីវិស័យទេសចរទាំងនេះកំពុងប្រឈមទៅនឹងបំណុលធនាគារឯកជនឬខ្លួនពំរួចអាជីវករផ្សារសាមគ្គីខាត់សៀមរាបលោកស្រីខុននារីលើកឡើងថារាល់ថ្ងៃនេះនៅក្នុងទីផ្សារមានសភាពស្ងាត់ជ្រងំមានតែអ្នកលក់ប៉ុន្តែអត់មានអ្នកទិញនោះទេចំណែកកូនកូនរបស់លោកស្រីដែលធ្វើការនៅក្នុងស្ថាបគារនិងភោជនីយដ្ឋានវិញលោកស្រីថាពួកគេបានបាត់បង់ការងារធ្វើអស់ទៅហើយលោកស្រីបន្តថាសប្តាហ៍នេះលោកស្រីត្រូវធានារ៉ាប់រងសងបំណុលធនាគារចំនួនកូនជារៀងរាល់ខែទៀតផងលោកស្រីស្នើឲ្យស្ថាប័នពាក់ព័ន្ធជួយផ្អាកការបង់ប្រាក់មួយរយៈសិនរហូតដល់ស្ថានភាពជំងឺ Covid-19 បានល្អឡើងវិញរដ្ឋាភិបាលគឺសម្របសម្រួលធនាគារឬក៏អង្គការឲ្យបន្ធូរបន្ថយក្នុងការឡើងបង់លុយក៏ដោយម៉ូតូក៏ដោយសូមឲ្យខាងអង្គការឬក៏ធនាគារនឹងជួយកាត់បន្ធូរបន្ថយប្រជាពលរដ្ឋក្នុងផ្នែករោគអត់បានអញ្ចឹងសូមឲ្យផ្អាកឬក៏កុំយកការប្រាក់ថ្លៃស្រដៀងគ្នានេះដែរមគ្គទេសនៅក្នុងតំបន់អង្គរលោកភឿសូភិរាបានលើកឡើងថាមុនពេលការរាតត្បាតជំងឺ Covid-19 លោកនឹងប្រពន្ធក៏ធ្លាប់រកប្រាក់ចំណូលរាប់ពាន់ដុល្លារនៅក្នុងមួយខែតែដោយសារតែការរាតត្បាតនៃជំងឺនេះគ្រួសាររបស់លោកប្រែជាមានជីវភាពត្រដាបត្រដួសលោកបញ្ជាក់ថាលោកបានសម្រេចចិត្តប្រកាសលក់ឡាននិងលក់ផ្ទះដើម្បីដោះស្រាយបំណុលធនាគារដោយសារតែគ្មានលទ្ធភាពសងត្រឡប់ទៅវិញមគ្គទេសភាសាអង់គ្លេសរូបនេះសាទរចំពោះវិធានការរបស់រដ្ឋាភិបាលក្នុងការលើកលែងបង់ថ្លៃអាជ្ញាប័ណ្ណមគ្គទេសទេសចរក៏ប៉ុន្តែលោកស្នើសុំឲ្យរដ្ឋាភិបាលជជែកជាមួយធនាគារពន្យាពេលការបង់ប្រាក់ការមួយរយៈសិនដោយសារតែស្ថានភាពរបស់ប្រជាពលរដ្ឋកំពុងជួបការលំបាកបីរស់នៅប៉ុន្តែដោយសារតែភាពទល់ច្រកដែលយើងមិនអាចរកប្រភពចំណូលសម្រាប់ដោះបំណុលធនាគារបានអញ្ចឹងមានតែយើងសម្រេចចិត្តលក់ដើម្បីដោះស្រាយទល់មួយគ្រាចាំគិតទៅមុខទៀតថានៅពេលដែលសេដ្ឋកិច្ចឬក៏មានភាពទេសចរត្រឡប់មកវិញយើងអាចរកចំណូលបន្ថែមមករបាយការណ៍របស់ក្រសួងទេសចរបានបង្ហាញថាចាប់តាំងពីខែមករាដល់ខែតុលាឆ្នាំ2020កន្លងទៅកម្ពុជាទទួលបានភ្ញៀវទេសចរបរទេសចំនួនជាង1លាន2សែននាក់គឺបានធ្លាក់ចុះជាង 76% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2019ការធ្លាក់ចុះភ្ញៀវទេសចរយ៉ាងគំហុកនេះធ្វើឲ្យប្រជាពលរដ្ឋដែលពឹងផ្អែកយ៉ាងខ្លាំងទៅលើវិស័យទេសចរជាពិសេសនៅក្នុងខេត្តសៀមរាបក៏ប៉ះពាល់សេដ្ឋកិច្ចយ៉ាងខ្លាំងទៅតាមនោះដែររដ្ឋលេខាធិការនិងជាអ្នកណែនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកមាសសុកសែនសានបដិសេធការឆ្លើយតបជំវិញកង្វល់និងសំណើរបស់ប្រជាពលរដ្ឋអំពីបញ្ហាធ្លាក់ចុះជីវភាពនេះដោយលោកបានរញសំណួរនេះទៅសួរខាងធនាគារជាតិវិញអាស៊ីសេរីបានតាក់ទងទៅអគ្គនាយកបច្ចេកទេសធនាគារជាតិអ្នកស្រីជាសេរីដើម្បីសាកសួរបញ្ហានេះដែរប៉ុន្តែអ្នកស្រីប្រាប់ថាអ្នកស្រីគ្មានទម្លាប់ឆ្លើយសំណួរជាមួយនឹងអ្នកសារព័ត៌មានតាមទូរស័ព្ទទេចំណែកប្រធានទំនាក់ទំនងនិងជាអ្នកនាំពាក្យសមាគមមីក្រូហិរញ្ញវត្ថុលោកតាំងតងីវិញបញ្ជាក់ប្រាប់អាស៊ីសេរីថារាល់អតិថិជនទាំងអស់មានកាតព្វកិច្ចបង់ប្រាក់កម្ចីត្រឡប់ទៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុវិញក៏ប៉ុន្តែលោកថាអតិថិជនដែលមិនមានលទ្ធភាពបង់ប្រាក់មកគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ
លោកស្នើឲ្យអតិថិជនទាំងអស់តាក់ទងទៅគ្រឹះស្ថានដែលពួកគាត់បានខ្ចីដើម្បីឲ្យគេសិក្សាពីលទ្ធភាពអនុគ្រោះជាមុនសិនជាដំណោះស្រាយអតិថិជនគាត់ត្រូវទំនាក់ទំនងទៅគ្រឹះស្ថានដែលគាត់ខ្ចីប្រាក់ហ្នឹងហើយនឹងចរចាជាមួយនឹងគេដើម្បីបង្ហាញលក្ខខណ្ឌពិតប្រាកដអង្គការសង្គមស៊ីវិលបានកត់សម្គាល់ថាស្ថានភាពជំងឺកូវីដ-19 នេះពិតជាបានធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងខេត្តសៀមរាបភាគច្រើនរងគ្រោះពិតមែនដោយសារតែពួកគាត់ពឹងផ្អែកទៅលើវិស័យទេសចរណ៍នាយករងទទួលបន្ទុកផ្នែកឃ្លាំមើលនិងការពារសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសមាតមានប្រសាសន៍ថាបញ្ហាទាំងអស់នេះខាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារគួរតែពិចារណាសម្របសម្រួលតាមសំណើរបស់ពលរដ្ឋដើម្បីឲ្យគាត់មានលទ្ធភាពគ្រប់គ្រងនៅក្នុងជីវភាពគ្រួសារនិងមានឱកាសសងត្រឡប់ទៅវិញលោកបន្តថាប្រសិនបើប្រជាពលរដ្ឋមិនមានលទ្ធភាពបង់ប្រាក់ទេស្ថាប័នបង់ប្រាក់កម្ចីគួរតែជៀសវាងការប្រើប្រាស់វិធានការរឹបអូសផ្ទះសម្បែងដីធ្លីលក់ឡាយឡងតាមផ្លូវតុលាការថាបញ្ហាទាំងអស់នេះស្ថាប័នមីក្រូតាមធិបឬក៏ធនាគារហ្នឹងគួរតែពិនិត្យពិចារណាដែរបើសិនជាគាត់ជួបវិបត្តិអត់ធន់ធ្ងរទាក់ទងនឹងបញ្ហាសេដ្ឋកិច្ចហើយមិនអាចតន់សមត្រឡប់ទៅវិញវាគួរតែមានដំណោះស្រាយណាមួយក្នុងការសម្រួលសម្រាប់គាត់ណាអង្គការលីកាដូតនិងសមាគមធាងថ្នោតបានរកឃើញថាប្រជាពលរដ្ឋកម្ពុជាប្រមាណជាង2លាននាក់បានខ្ចីបំណុលពីធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដែលធ្វើឲ្យកម្រិតបំណុលកើនឡើងកាន់តែខ្លាំងឡើងនិន្នាការកើនឡើងនៃបំណុលនេះអាចនឹងបណ្ដាលឲ្យមានការរំលោភសិទ្ធិមនុស្សជាច្រើនករណីរួមមានការបង្ខំឲ្យលក់ដីការកេងប្រវ័ញ្ចកម្លាំងពលកម្មកុមារការធ្វើចំណាក់ស្រុកនិងការបញ្ចាំខ្លួនដើម្បីដោះបំណុលជាដើមខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីប្រជាពលករខ្មែរដែលរងវិបត្តិនៅឯក្នុងស្រុកខំធ្វើចំណាក់ស្រុកទៅប្រទេសក្រៅដើម្បីសង្ឃឹមថានឹងបានដោះស្រាយបញ្ហាជីវភាពក៏ប៉ុន្តែស្ថានភាពជំងឺ COVID-19 ធ្វើឲ្យពលករចំណាក់ស្រុកនៅប្រទេសថៃនឹងក៏ជួបបញ្ហាមិនខុសគ្នាប្រជាជាមួយនឹងប្រជាពលករនៅស្រុកយើងទេពលករខ្មែរធ្វើការនៅប្រទេសថៃមិនសូវសម្បូរការងារធ្វើឲ្យពេលខ្លះថៅកែបើកលុយយឺតទៀតផងក្នុងពេលដែលប្រទេសថៃកំពុងតែជួបវិបត្តិជំងឺ COVID-19 នេះមន្ត្រីអង្គការសង្គមស៊ីវិលជំរុញទៅរដ្ឋាភិបាលគួរតែធ្វើយ៉ាងណាជាពិសេសគឺរដ្ឋាភិបាលកម្ពុជាខ្លួនឯងនឹងរៀបចំឲ្យមានគោលនយោបាយជួយអន្តរាគមន៍ដល់ពលករខ្មែរដែលមានចំនួនរាប់ម៉ឺននាក់ឯណោះដែលកំពុងតែរងផលប៉ះពាល់ដោយសារតែវិបត្តិនេះសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកសេចបណ្ឌិតជំវិញការលំបាករបស់ពលករខ្មែរនៅប្រទេសថៃនេះដូចតទៅនេះជាសម្លេងត្អូញត្អែរបស់ពលករខ្មែរមួយក្រុមធ្វើការសំណង់នៅប្រទេសថៃការត្អូញត្អែនេះក៏ព្រោះតែពួកគាត់ត្រូវត្បិតត្បៀតក្នុងការហូបចុកប្រចាំថ្ងៃក្នុងពេលប្រទេសថៃកំពុងជួបវិបត្តិជំងឺ COVID-19 ត្រីអណ្ដែងអាំងពងទាចៀនត្រីកំប៉ុងចំហុយជ្រលក់ស្វាយខ្ចីទាំងនេះជាម្ហូបរបស់ពលករខ្មែរមួយក្រុមកំពុងទទួលបាយថ្ងៃត្រង់យ៉ាងឆ្ងាញ់ពិសាក្នុងកាលឋានសំណង់មួយកន្លែងក្នុងទីក្រុងបាងកកប្រទេសថៃសម្បល់ស្រអែមសក់រួចអង្គាដីលោកឆៃងុកជាកម្មករផ្នែកកាត់ក្តារយុវជនវ័យ21ឆ្នាំរូបនេះត្អូញត្អែថាចាប់តាំងពីមានវិបត្តិជំងឺ COVID-19 មកមិនសូវមានការងារធ្វើជាប់លាប់នោះទេលោកឲ្យដឹងទៀតថាលោកត្រូវដើររកការងារធ្វើពីកន្លែងមួយទៅកន្លែងមួយកន្លែងការងារថ្មីដែលលោកទើបធ្វើនៅក្នុងទីក្រុងបាកកនោះលោកអាចទទួលបានប្រាក់កម្រៃចំនួន350បាតឬជាង10ដុល្លារក្នុងមួយថ្ងៃមែនថាមកគ្រប់ខែរើបានទាំងអស់យើងមានទេខ្លះអត់ដើម្បីថ្ងៃក៏សន្សំសោតដោយថាសេដ្ឋកិច្ចគេរៀងពិបាកតាំងពីជំងឺកូវីដនៅមិនឆ្ងាយប៉ុន្មានពីលោកឆៃងុកស្ត្រីម្នាក់កំពុងលើកអិតដាក់លើរទេះលោកស្រីភ័ណ្ឌសុផាឲ្យដឹងស្រដៀងគ្នានេះដែរថាសប្តាហ៍លែងមានការងារធ្វើថែមម៉ោងទៀតហើយគឺបានត្រឹមតែការងារប្រចាំថ្ងៃប៉ុណ្ណោះលោកស្រីអត់ដឹងទៀតថាពេលនេះមិនមានការងារថែមម៉ោងដូចមុននោះទេហើយពេលខ្លះបើកលុយយឺតថែមទៅផងប៉ុន្តែនៅកន្លែងដែលលោកស្រីធ្វើការមិនដែលជួបបញ្ហាថៅកែមិនបើកលុយឲ្យនោះទេការងារមានតែវាអត់មានអូធ្វើបានតែប៉ះថ្ងៃស្រីបានតែ300តែនៅមានអូធីក៏តែតែនឹងលើហ្នឹងឲ្យអូមួយថ្ងៃ3ម៉ោងឬ4ម៉ោងអីចឹងគេយកបានលុយថៃមួយម៉ោង63បាត64បាតតាមម៉ោងឥឡូវនេះមានអូហើយព
លករខ្មែរកំពុងធ្វើការនៅប្រទេសថៃពេលនេះកំពុងជួបបញ្ហាជាច្រើនគ្រាខណៈដែលវិបត្តិជំងឺ COVID-19 កំពុងរាតត្បាតនៅក្នុងប្រទេសនេះអ្នកខ្លះបាត់បង់ការងារមិនសូវសម្បូរការងារពិបាករកការងារធ្វើថៅកែបើកលុយយឺតនិងលែងមានការងារធ្វើថែមម៉ោងដូចមុនជាដើមចំណោមកម្មករប្រមាណ2លាននាក់កំពុងធ្វើការងារនៅក្នុងប្រទេសថៃមានពលកររាប់ម៉ឺននាក់បានជួបបញ្ហានេះទោះនៅប្រទេសថៃកំពុងជួបវិបត្តិបែបនេះក្តីពលករម្នាក់គឺយុវជនស្រៀងកឹមស្រោងយល់ថាទីផ្សារការងារនៅក្នុងប្រទេសថៃមានភាពល្អប្រសើរជាងនៅកម្ពុជាលោករំលឹកថាកាលពីលោកបន្ទាត់បានការងារធ្វើនៅក្នុងប្រទេសថៃលោកបានព្យាយាមរកការងារធ្វើនៅខ្មែរប៉ុន្តែលោករកមិនបានឡើយពេលខ្លះរកការងារបានធ្វើពេលដាច់ខែថៅកែមិនបើកលុយឲ្យទៀតពលកររូបនេះលើកឡើងថាពេលនេះទាំងរូបលោកនិងពលករខ្មែរផ្សេងទៀតខិតខំសំសំសំចៃក្នុងការចាយវាយប្រចាំថ្ងៃទើបអាចសល់លុយផ្ញើទៅឪពុកម្ដាយនៅស្រុកកំណើតដែលកំពុងជំពាក់លុយធនាគារតែថានៅប្រទេសខ្មែរទីកាយើធ្លាក់ចុះហើយថាមួយយើងហៅអត់ទៅបានជួនកាលធ្វើការទៅអត់បានលុយក៏មាននៅក្នុងការដ្ឋានសម្ដងនេះក្រៅពីមានពលករខ្មែរធ្វើការក៏មានពលករជនជាតិផ្សេងទៀតដែរដូចជាជនជាតិថៃភូមានិងឡាវជាដើមពលករធ្វើការងារតាមជំនាញរៀងៗខ្លួនដោយមានមេការចាំត្រួតពិនិត្យសម្បល់ខ្មៅពាក់មួកសដើរចុះឡើងតាមកន្លែងកម្មករធ្វើការងារជាមេការជួនជាតិខ្មែរគ្រប់គ្រងកម្មករជាង60នាក់ក្នុងនោះមានពលករខ្មែរជាង20នាក់លោកមិចសំណាងនិយាយថាការផ្ដល់ប្រាក់ឈ្នួលកម្មករគឺអាស្រ័យលើការឧស្សាហ៍និងសមត្ថភាពរបស់កម្មករដោយចាប់ផ្ដើមពីតម្លៃ350បាតក្នុងមួយថ្ងៃឡើងទៅលោកលើកឡើងទៀតថាទម្រាំរកការងារបានមួយកន្លែងមួយកន្លែងមិនមែនជារឿងងាយស្រួលនោះទេលោកថាពេលនេះទាំងកម្មករទាំងមេការទាំងថៅកែគឺសុទ្ធតែជួបបញ្ហាធំគឺកង្វះសាច់លុយលោកឲ្យដឹងថាខែខ្លះថៅកែទម្លាក់លុយមកយឺតលោកត្រូវបង្ខំចិត្តយកលុយផ្ទាល់ខ្លួនឬយកគ្រឿងអលង្ការរបស់ប្រពន្ធទៅបញ្ចាំយកលុយមកបើកឲ្យកម្មករសិនតកែគាត់ឲ្យលុយខ្ញុំយឺតមែនប៉ុន្តែខ្ញុំអាចយកលុយពីស្រុកឬក៏លុយផ្ទាល់ខ្លួននេះយកមកបើកឲ្យគាត់អត់ដែរឲ្យគាត់មានបញ្ហាទេបងព្រោះឯងយើងនិយាយរួមមកមួយម៉ាត់ទៅគឺខ្ញុំធ្វើគ្រប់បែបយ៉ាងដើម្បីឲ្យគាត់សប្បាយចិត្តព្រោះបាទដល់ពេលអញ្ចឹងទៅគឺភាគច្រើនគឺគាត់អ្នកដែលរស់នៅជាមួយយើងគឺគាត់សប្បាយចិត្តបាទគាត់ពេញចិត្តនឹងធ្វើការគាត់អាសាគាត់ព្យាយាមគាត់ធ្វើការឲ្យយើងពិបាកចិត្តទេព្រោះយើងជួយគាត់ច្រើនមេការរូបនេះបន្តថាទោះមានឧបសគ្គខ្លះខ្លះក្តីប៉ុន្តែលោកសบายចិត្តដែលអាចរកការងារឲ្យកម្មករធ្វើបានតើតើនឹងបញ្ហានេះដែរមន្ត្រីអង្គការសង្ត្រាល់ទទួលបន្ទុកសិទ្ធិការងារលោកឌីធីហូយ៉ាសង្កេតឃើញថាវិបត្តិពលករខ្មែរមានដូចជាបាត់បង់ការងារមានការងារធ្វើតិចតួចជាងមុនបើកលុយយឺតប្រឈមឆ្លងជំងឺ COVID-19 ហើយបញ្ហាចុងក្រោយនេះគឺប្រឈមការចាប់ខ្លួនព្រោះកម្មករខ្មែរគ្មានលុយចុះឈ្មោះសុំសិទ្ធិធ្វើការងារសរច្បាប់ចំពោះពលករខុសច្បាប់លោកយល់ថាបញ្ហាទាំងនោះរដ្ឋាភិបាលឬស្ថានទូតកម្ពុជាត្រូវចេញមុខជួយពលករដោយមានយន្តការច្បាស់លាស់វាតាមពិតទៅរដ្ឋាភិបាលយើងហ្នឹងគួរតែមានគោលយុទ្ធសាស្ត្រកិច្ចគាំពារសង្គមណាកិច្ចគាំពារសង្គមហ្នឹងគឺសំដៅទៅលើការគាំពារឲ្យគាត់បានរស់បានមានការហូបចុកបានចាំថ្ងៃអញ្ចឹងណាអញ្ចឹងអាហ្នឹងវាជាផ្នែកមួយនៃតែអត់មានការងារធ្វើឬមួយមានការងារធ្វើប៉ុន្តែវាអត់បានគ្រប់គ្រាន់ដូចមុនអញ្ចឹងអាស៊ីស្រីនៅពុំទាន់អាចតទៅមន្ត្រីស្ថានទូតខ្មែរប្រចាំទីក្រុងបាងកកទទួលបន្ទុកផ្នែកពលករនិងអ្នកនាំពាក្យក្រសួងការងារលោកហេងសួរដើម្បីសុំអធិប្បាយជុំវិញក្តីកង្វល់នេះបានទេនៅថ្ងៃទី11ខែកុម្ភៈដោយទូរស័ព្ទចូលចាដងតែគ្មានអ្នកទទួលទោះយ៉ាងណាគណៈពលករខ្មែរកំពុងជួបវិបត្តិនេះ Facebook របស់ស្ថានទូតកម្ពុជាប្រចាំទីក្រុងបាងកកក៏មានបង្ហោះសកម្មភាពរបស់អគ្គរដ្ឋទូតឬមន្ត្រីទូតចុះចែកអំណោយដល់ពលករនៅតាមតំបន់ខ្លះដែរលោកឌីធីហូយ៉ាលើកឡើងថាសកម្មភាពរបស់អគ្គរដ្ឋទូតឬមន្ត្រីទូតចុះចែកអំណោយឲ្យពលករដែលស្ថានទូតបានធ្វើនោះមិនមែនជាដំណោះស្រាយល្អឬយូរអង្វែងនោះទេលោកយល់ថាដំណោះស្រាយល្អគឺរដ្ឋាភិបាលត្រូវមានយន្តការគ្រប់គ្រងសង្គមដោយត្រូវមានស្ថិតិពលករប្រឈមច្បាស់លាស់ដឹងពីតម្រូវការរបស់ពលករនិងឆ្លើយតបឲ្យបានត្រឹមត្រូវទៅពលករខ្ញុំបាទសេកបណ្ឌិត
អាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីយើងដឹងហើយថាសេដ្ឋកិច្ចគ្រួសារខ្មែរជាទូទៅសំបីតកម្មករនៅក្នុងប្រព័ន្ធក៏រងផលប៉ះពាល់យ៉ាងដំណំគឺដោយសារតែជំងឺ COVID-19 ហើយនេះបើតាមការស្ទង់មតិរបស់អង្គការមូលនិធិអាស៊ីឬក៏ Asia Foundation សម្រាប់ជុំទី1ដែលធ្វើការស្ទង់មតិកាលពីឆ្នាំកន្លងទៅប៉ុន្តែទើបតែចេញផ្សាយរបាយការណ៍កាលពីចុងខែមករាឆ្នាំ2021នេះការផលប៉ះពាល់នេះគឺមានដូចជាការបាត់បង់ប្រាក់ចំណូលបាត់បង់ការងារប្រាក់សន្សំនឹងក៏ហោចខ្លាំងហើយការខ្ចីបុលធនាគារឬគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬខ្ចីបុលពីអ្នកដទៃនេះក៏កើនឡើងដែរក៏ប៉ុន្តែជំនួយរបស់រដ្ឋាភិបាលបែរជានៅតែមានភាពស្រួចស្ដើងបន្ថែមទៅលើបញ្ហាដែលមានស្រាប់នេះគឺកម្ពុជាត្រូវបានសហភាពអន្តរជាតិសហគមន៍អន្តរជាតិជាពិសេសគឺសហភាពអឺរ៉ុបនឹងបានដកការអនុគ្រោះពន្ធ 20% គឺអាការអនុគ្រោះពន្ធ EBA ហើយនឹងសហរដ្ឋអាមេរិកមិនទាន់បានសម្រេចថានឹងបន្ត GSP ដែលជាប្រព័ន្ធការអនុគ្រោះពន្ធទូទៅឲ្យប្រទេសកម្ពុជានៅឡើយទេសូម្បីតែការអនុគ្រោះពន្ធនេះបានដាច់សុពលភាពកាលពីចុងឆ្នាំ2020កន្លងទៅនោះនៅរាត្រីនេះគឺយើងនឹងជជែកជ្រុងមួយនៃផលប៉ះពាល់លើកម្មកររោងចក្រកាត់ដេរជាពិសេសតើពួកគាត់អាចស៊ូទ្រាំទៅនឹងស្ថានភាពលំបាកនេះបានដល់កម្រិតណានិងអាចរស់បានដល់ពេលណាហើយវាគ្មិនរបស់យើងគឺលោកអាត់ធុនដែលជាប្រធានសហភាពការងារកម្ពុជាលោកនាងនឹងបានស្ដាប់ការជជែកនេះនៅពេលបន្តិចទៀតនេះបាទសូមអរគុណបលរនិញជាទីមេត្រីងាកមកព័ត៌មានអំពីការធ្វើទុកបុកម្នេញទៅលើប្រជាពលរដ្ឋដែលហ៊ានបញ្ចេញមតិរិះគន់ឈឺឆ្អាលបញ្ហាសង្គមឯនោះទៅវិញអ្នកការពារសិទ្ធិមនុស្សសោកស្ដាយនៅពេលដែលតុលាការបន្តដាក់ទោសប្រជាពលរដ្ឋដោយសារតែការបញ្ចេញមតិនិងការឈឺឆ្អាលបញ្ហាព្រំដែនសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី10ខែកុម្ភៈបានកាត់ទោសប្រធានគណៈបកផ្នែកឈ្នះលោកសួងសុភ័ណ្ឌឲ្យជាប់ពន្ធនាគាររយៈពេល20ខែហើយបង្គាប់ឲ្យលោកសងជំងឺចិត្តដើមបណ្ដឹងចំនួន 2,000 លានរៀលឬក៏ស្មើនឹងកន្លះលានដុល្លារក្រោមបទញុតបាច់ក្រោមបទចោតញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីសុជីវីជាមួយរឿងនេះអ្នកការពារសិទ្ធិមនុស្សទទូចជាថ្មីទៀតដល់ស្ថាប័នពាក់ព័ន្ធពិសេសតុលាការឲ្យបញ្ឈប់ការផ្ដន់ទោសពលរដ្ឋដោយសារតែការបញ្ចេញមតិនិងការឈឺឆ្អាលបញ្ហាព្រំដែនតទៅទៀតពីព្រោះសិទ្ធិសេរីភាពទាំងនេះមានធានាដោយច្បាប់ដែលពុំមែនជាបទល្មើសឡើយអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសែនករុណាប្រាប់អាស៊ីសេរីថាអញ្ញាធិបពាក់ព័ន្ធទាំងអស់គួរតែស្រាវជ្រាវឲ្យបានម៉ត់ចត់ចំពោះព័ត៌មានទាំងឡាយទាក់ទងបញ្ហាព្រំដែននឹងបាត់ចោតប្រក័ណ្ឌលោកសួងសុភ័ណ្ឌជៀសវាងការចោតប្រក័ណ្ឌនិងដាក់ទោសលោកឲ្យជាប់ពន្ធនាគារដោយស្ដាប់តែរបាយការណ៍តែភាគីម្ខាងម្យ៉ាងទៀតតុលាការគួរតែថ្លឹងថ្លែងពីសិទ្ធិសេរីភាពរបស់ពលរដ្ឋដែលមានធានាក្នុងរដ្ឋធម្មនុញ្ញនិងកតិកាសញ្ញាអន្តរជាតិដែលកម្ពុជាបានផ្ដល់សច្ចាប័នលោកយល់ថាការបន្តកាត់ក្តីបែបនេះពិបាកនឹងឲ្យតុលាការនេះគេចផុតពីការរិះគន់ថាបំពេញការងារនៅក្រោមឥទ្ធិពលនយោបាយសហគមន៍ជាតិអន្តរជាតិគេបានលើកឡើងហើយរាល់នៃសកម្មជនដែលមានមតិមិនស្របទៅនឹងរដ្ឋាភិបាលតែងតែមានការចាត់វិធានការឬក៏ធ្វើទុកបុកម្នេញផ្នែកនយោបាយអញ្ចឹងហើយបើយើងយល់ថាក្នុងករណីឬក៏សំណុំរឿងនេះវាមិនមែនជាសំណុំរឿងដែលពាក់ព័ន្ធទៅនឹងការប្រព្រឹត្តនៃអង្គើខុសច្បាប់អ្វីនោះទេគឺពាក់ព័ន្ធទៅនឹងបញ្ហានៃស្ថានភាពឬក៏វិវាទនយោបាយនឹងច្រើនជាងប្រធានគណៈបកផ្នែកឈ្នះលោកសួងសុភ័ណ្ឌត្រូវតុលាការក្រុងភ្នំពេញកាត់ទោសដាក់ពន្ធនាគាររយៈពេល1ឆ្នាំ8ខែពីនៃជាប្រាក់4លានរៀលស្មើនឹង1000ដុល្លារចូលរដ្ឋនិងសងជំងឺចិត្តចំនួន200លានរៀលដែលស្មើនឹង500,000ដុល្លារទៅឲ្យដើមបណ្ដឹងគឺគណៈកម្មាធិការចម្រុះកិច្ចការព្រំដែនអញ្ញាធិបតេយ្យបានចាប់ខ្លួនប្រធានគណៈបកផ្នែកឈ្នះរូបនេះកាលពីថ្ងៃទី14ខែសីហាឆ្នាំ2020គឺនៅមួយថ្ងៃក្រោយពេលដែលលោកបានចូលរួមការតវ៉ាទាមទារឲ្យដោះលែងប្រធានសហជីពលោករងឈុននៅខាងមុខសាលាដំបងរាជធានីភ្នំពេញការចាប់ខ្លួននោះទៀតសោតគឺនៅ4ថ្ងៃក្រោយដែលលោកបានចុះទៅតំបន់ព្រំដែនកម្ពុជាវៀតណាមនៅក្នុងខេត្តត្បូងឃ្មុំលោកបានចុះទៅតាមទីតាំងព្រំដែនដែលបានបោះបង្គោលរួចរាល់ហើយក៏ជាទីតាំងដែលលោករងឈុនបានលើកឡើងនៅក្នុងរបាយការណ៍ដែលថាពលរដ្ឋបានអះអាងពីការបាត់បង់ដីទៅឲ្យវៀតណាមដោយសារតែការបោះបង្គោលទាំងនោះ
លោកសួងសុភ័ណ្ឌត្រូវតុលាការចោតប្រកាសពីបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមតាមមាត្រា494និង495នៃក្រមព្រហ្មទណ្ឌលោកចៅក្រមលេសុខាដែលបានជំនុំជម្រះរឿងក្តីនេះកាលពីថ្ងៃទី18ខែមករាបានលើកឡើងថាក្នុងពេលចូលរួមតវ៉ាឲ្យដោះលែងលោករងឈុននោះលោកសួងសុភ័ណ្ឌបានថ្លែងសារប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលតុលាការនិងស្ថាប័នដែលពាក់ព័ន្ធក្នុងការចាប់ខ្លួនលោករងឈុនលើសពីនេះចៅក្រមលើកឡើងទៀតថាការលើកឡើងអំពីការបោះបង្គោលព្រំដែនរវាងកម្ពុជានិងវៀតណាមរបស់លោកសួងសុភ័ណ្ឌនោះគឺជាព័ត៌មានបំផ្លើសក្នុងបំណងញុះញង់ឲ្យប្រជាពលរដ្ឋប្រឆាំងមេដឹកនាំរដ្ឋាភិបាលប៉ះពាល់ធ្ងន់ធ្ងរដល់សន្តិភាពនិងសណ្ដាប់ធ្នាប់សាធារណៈសារព័ត៌មានក្នុងស្រុករាយការណ៍ថានៅពេលដែលតុលាការប្រកាសសាលក្រមផ្ដន្ទាទោសរូបលោកលោកសួងសុភ័ណ្ឌបានបដិសេធការសម្រេចនោះនឹងថាលោកនឹងប្តឹងទាស់ទៅសាលាឧទ្ធរណ៍តែកតើនឹងការចាប់ខ្លួននិងការដាក់ទោសអ្នកហ៊ានចេញមុខបញ្ចេញមតិពីបញ្ហាព្រំដែននេះលោកសឹងសែនករណាមានមតិថាអញ្ញាធិបពពន់គួរតែផ្ដល់ព័ត៌មានឲ្យបានពេញលេញនិងគួរឲ្យទុកចិត្តដល់ពលរដ្ឋពីការបោះបង្គោលព្រំដែនរវាងកម្ពុជាជាមួយវៀតណាមព្រមទាំងត្រូវសម្រួលឲ្យគ្រប់ភាគីអាចទៅដល់តំបន់ព្រំដែនពិនិត្យស្ថានភាពនៅទីនោះជាជាងទុកឲ្យពលរដ្ឋតវ៉ាថាបាត់ដីនិងធ្វើទុកបុកម្នេញអ្នកដែលឈឺឆ្អែលរឿងនេះធម្មតារដ្ឋាភិបាលក្នុងការដឹកនាំគ្រប់គ្រងរបស់ខ្លួនមានសិទ្ធិក្នុងការចាត់ចែងអញ្ចឹងមែនប៉ុន្តែក្នុងចំណុចនៃការតាមដានរបស់ពីសាធារណជនមតិជាតិអន្តរជាតិគេមានការងើយឆ្ងល់ហើយគេច្បាស់ជាដាក់សំណួរថាតើមានអ្វីដែលជាចំណុចមន្ទិលសង្ស័យទើបមានការរៀបរៀងបែបហ្នឹងអញ្ចឹងវាជាចំណល់ដែលធ្វើឲ្យមានការរិះគន់សំណុំរឿងតាក់ទងនឹងបញ្ហាបោះបង្គោលព្រំដែនរវាងកម្ពុជានិងវៀតណាមនេះអាញាធរបានចាប់ខ្លួនប្រធានសហជីពនិងជាសមាជិកក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោករងឈុនកាលពីថ្ងៃទី31ខែកក្កដាឆ្នាំ2020បន្ទាប់មកបានចាប់ខ្លួនប្រធានគណៈបកផ្នែកឈ្នះលោកសួងសុភ័ណ្ឌសកម្មជនសិទ្ធិការងារកញ្ញាសកនិកានិងសកម្មជនគណៈបកសង្គ្រោះជាតិលោកតននិមលដែលអ្នកទាំង4ត្រូវចោទប្រកាន់ពីបទញុះញង់នាងខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ប្រធានី Washingtonបលរនាងជាទីមេត្រីព័ត៌មានពីប្រទេសម៉ាឡេស៊ីឯណោះវិញពាក់ព័ន្ធពលករខ្មែរនៅប្រទេសនេះគឺក្រុមគ្រួសាររបស់ពលករខ្មែរមួយចំនួនដែលកំពុងតែជាប់ឃុំអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាជួយអន្តរាគមន៍ទៅអាជ្ញាធរម៉ាឡេស៊ីដើម្បីដោះលែងពួកគាត់និងបញ្ជូនពួកគាត់មកប្រទេសកម្ពុជាវិញមន្ត្រីអង្គការសង្គមស៊ីវិលជំរុញរដ្ឋាភិបាលកម្ពុជាព្យាយាមប្រើប្រាស់ទូនីតិដោះស្រាយតាមការស្នើសុំរបស់ប្រជាពលរដ្ឋដែលកំពុងរងទុក្ខទាំងនោះបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកហេងរស្មីជុំវិញរឿងនេះពលករខ្មែរជាច្រើនអ្នកដែលកំពុងធ្វើការនៅក្នុងប្រទេសម៉ាឡេស៊ីត្រូវបានអាជ្ញាធរម៉ាឡេស៊ីចាប់ឃុំខ្លួនជាបន្តបន្ទាប់ក្រោយពីរដ្ឋាភិបាលប្រទេសមួយនេះប្រកាសរឹតបន្តឹងលើពលករបរទេសធ្វើការខុសច្បាប់និងប្រកាសដាក់ប្រទេសក្នុងភាពអាសន្នដើម្បីទប់ស្កាត់ការរាតត្បាតជំងឺ COVID-19 ពលករខ្មែរដែលកំពុងធ្វើការនៅក្នុងប្រទេសម៉ាឡេស៊ីម្នាក់គឺលោកស្រី Rafi Hassan ប្រាប់ RC សេរីថាលោកស្រីមានកូនប្រុសម្នាក់ឈ្មោះ Mohammad Hanafi អាយុ19ឆ្នាំត្រូវបានប៉ូលីសម៉ាឡេស៊ីចាប់ខ្លួនកាលពីខែមិថុនាឆ្នាំ2020ក្រោយពីចេញពីធ្វើការចាប់តាំងពីប៉ូលីសចាប់ខ្លួនកូនប្រុសមកលោកស្រីមិនដែលបានជួបកូននោះទេស្ត្រីវ័យ46ឆ្នាំរូបនេះព្រួយបារម្ភពីសវត្ថភាពកូននៅក្នុងពន្ធនាគារហើយរហូតមកដល់ពេលនេះលោកស្រីមិនដឹងកូនប្រុសកំពុងជាប់ឃុំនៅកន្លែងណាពិតប្រាកដនោះដែរជាមួយគ្នានេះដែរលោកស្រីបានព្យាយាមទូរស័ព្ទទៅស្ថានទូតខ្មែរប្រចាំទីក្រុងកូឡាឡាំពួរដើម្បីស្នើសុំយោបល់និងកិច្ចអន្តរាគមន៍ជួយឲ្យកូនវិលត្រឡប់មកស្រុកវិញក៏ប៉ុន្តែខាងស្ថានទូតមិនទាន់ឆ្លើយតបនៅឡើយនិយាយភាសាជាមួយទូតណានិយាយសັບគ្រប់បែបយ៉ាងថាចង់ទៅតាមនេះទៅតាមនោះក៏យ៉ាងម៉េចចង់ដកខ្លួនក៏យកចង់យកចេញមកទៅតាមសិង្ហបុរីក៏ស្អីហួចតែខ្ញុំចង់ដឹងតំណកូនខ្ញុំតាស្រដៀងគ្នានេះដែរពលករនីធ្វើការនៅក្នុងប្រទេសម៉ាឡេស៊ីម្នាក់ទៀតគឺលោកស្រីបានពីតាប្រាប់អាស៊ីស្រីថាសមាជិកក្រុមគ្រួសាររបស់លោកស្រី3នាក់ក៏ត្រូវបានប៉ូលីសម៉ាឡេស៊ីចាប់ខ្លួនរួមមានប្តីលោកស្រីលោកទីនណាសៀតអាយុ36ឆ្នាំប្អូនប្រុសឈ្មោះលីម៉ាលីអាយុ28ឆ្នាំនិងមិត្តភ័ក្តិម្នាក់ឈ្មោះម៉ាតវីអាយុ30ឆ្នាំដោយសារតែការឆ្លងដែនទៅប្រទេសម៉ាឡេស៊ីនិងធ្វើការដោយខុសច្បាប់ពលករនីរូបនេះបន្តថាលោកស្រីខ្វល់ខ្វាយពីសុវត្ថិភាពប្តីនិងប្អូនមិនដឹងពេលណារួចផុតពីការឃុំឃាំងនោះទេសប្តាហ៍ថ្ងៃនេះលោកស្រីត្រូវទទួលបន្ទុកគ្រួសារមើលថែទាំកូនៗ2នាក់
គណៈពលមានការងារធ្វើជាច្រើនខែមកហើយដោយសារជំងឺ COVID-19 កំពុងរាលដាលខ្លាំងនៅក្នុងប្រទេសម៉ាឡេស៊ីលោកស្រីអំពីវនៅឲ្យរដ្ឋាភិបាលកម្ពុជាជួយអន្តរាគមន៍ទៅរដ្ឋាភិបាលម៉ាឡេស៊ីដើម្បីបញ្ជូនប្តីនិងប្អូនបានត្រឡប់មកជួបជុំគ្រួសារនៅស្រុកខ្មែរវិញខ្ញុំតែខ្ញុំបាក់ចិត្តណាស់ពូខ្ញុំបាក់អត់នឹងនិយាយថាម៉េចទេនេះខ្ញុំបាក់ចិត្តចង់ងាប់ហើយប្តីខ្ញុំនៅក្នុងនោះក៏បាក់ដែរបច្ចុប្បន្ននេះក៏មានកូវីដ COVID ព្រោះដឹងគាត់ទៅប្អូនប្តីខ្ញុំនៅតាក់តងបាននៅតាក់តងនោះចិត្តអស់លុយហើយខ្ញុំផ្ញើទៅនោះ30រៀលទេខ្ញុំទិញកាក់ឲ្យប្តីខ្ញុំនោះណាតែ30រៀលទេតែនិយាយមកចាពីវិមាត់ពីវិមាត់ទេសួរសុខទុក្ខគ្នាតែប្អូនខ្ញុំអត់បានដំណឹងអីសោះហ្មងប្អូនខ្ញុំព្រោះទៅប្អូនខ្ញុំនោះវាចេញទៅនោះចាំតែថ្ងៃចេញទៅខ្មែរទេតែនេះអីខាតទូគេថាអត់ចេញហ៎លោកស្រីបានឲ្យដឹងទៀតថាកាលពីចុងឆ្នាំ2020មកមានពលករខ្មែរជាច្រើនអ្នកហើយត្រូវបានអាជ្ញាធរប្រទេសម៉ាឡេស៊ីចាប់ឃុំខ្លួនជាបន្តបន្ទាប់ដោយចោទប្រកាន់ពីបទឆ្លងដែនចូលទៅក្នុងប្រទេសម៉ាឡេស៊ីដោយខុសច្បាប់និងល្មើសបំរាមដែលហាមឃាត់ចល័តពីទីតាំងមួយទៅកន្លែងទីតាំងមួយផ្សេងទៀតក្នុងអំឡុងពេលរាតត្បាតជំងឺ COVID-19 មន្ត្រីទទួលបន្ទុកការងារស្ថានទូតខ្មែរប្រចាំប្រទេសម៉ាឡេស៊ីលោកលីហាឆ្លើយតបថាក្នុងរយៈពេលស្ថានភាពជំងឺ COVID-19កំពុងរាតត្បាតបែបនេះខាងលោកអំពាវនាវដល់ពលករខ្មែរដែលកំពុងជួបបញ្ហាផ្សេងៗតាក់ទងទៅស្ថានទូតខ្មែរដោយផ្ញើព័ត៌មាននិងឯកសារពាក់ព័ន្ធមកជាមុនសិនដើម្បីឲ្យមន្ត្រីស្ថានទូតខ្មែរពិនិត្យមើលលក្ខខណ្ឌផ្លូវច្បាប់និងជួយអន្តរាគមន៍លោកបន្តថាករណីដែលមានឯកសារគ្រប់គ្រាន់ពលករនឹងអាចសម្ភាសចេញទៅខ្មែរវិញបានប៉ុន្តែបើពួកគាត់មិនមានឯកសារគ្រប់គ្រាន់ឬស្ថិតនៅក្នុងតំបន់ហាមឃាត់របស់ប្រទេសម៉ាឡេស៊ីគឺខាងស្ថានទូតពិបាកជួយដោះស្រាយដោយត្រូវអនុវត្តតាមនីតិវិធីរបស់ប្រទេសម៉ាឡេស៊ីជាមុនសិនបញ្ជាក់ថារដ្ឋក៏ចាប់នៅតំបន់ណានៅតំបន់ណាហ្នឹងក៏មានបើសិនបើគាត់ឲ្យផ្ដល់ឲ្យពួកខ្ញុំច្បាស់លាស់ពួកខ្ញុំនិយាយចាំឯកសារឲ្យភ្លាមព្រោះពួកខ្ញុំពីច្រើនដោះអ្នកទោសទៅមកចំនួនធំណាស់ហើយតែថាយើងមានឯកសារគ្រប់គ្រាន់ណាតែនេះបើសិនបើគាត់មានឯកសារគ្រប់គ្រាន់អាហ្នឹងយើងពិបាកទេមួយទៀតបើសិនបើ immigration គាត់ចាប់ក៏តើមាននីតិវិធីក្នុងការសូមបុណ្យដល់ថ្ងៃឬក៏អីអាហ្នឹងគឺយើងឲ្យគោរពសិទ្ធិផងគេព្រោះច្បាប់ផងគេគឺតម្រូវឲ្យមកការសើបអង្កេតមកអីសិនហើយបានគេបានរបកតាមនីតិវិធីហើយបានគេឲ្យតាមយើងធ្វើអន្តរកម្មដែរក៏ឡងមករដ្ឋាភិបាលប្រទេសម៉ាឡេស៊ីបានសម្រេចឲ្យពលករបរទេសស្នាក់នៅខុសច្បាប់វិលត្រឡប់ទៅស្រុកកំណើតខ្លួនដោយស្ម័គ្រចិត្តដែលអនុវត្តចាប់ពីខែវិច្ឆិកាឆ្នាំ2020រហូតដល់ចុងខែមិថុនាឆ្នាំ2021បន្ទាប់ពីខែមិថុនាឆ្នាំ2021អាជ្ញាធរម៉ាឡេស៊ីនឹងអនុវត្តច្បាប់ចំពោះពលករខុសច្បាប់ហើយនឹងប្រឈមទៅនឹងការចាប់ខ្លួនដាក់ពន្ធនាគារបង់ថ្លៃផាកពិន័យឬវាយនឹងរំពាត់ពលករខ្មែរធ្វើការនៅក្នុងប្រទេសម៉ាឡេស៊ីបានឲ្យដឹងថាពួកគាត់ចង់វិលត្រឡប់ទៅស្រុកខ្មែរវិញដែរព្រោះខ្លាចអាជ្ញាធរម៉ាឡេស៊ីចាប់ខ្លួននិងដោយសារតែអត់ការងារធ្វើផងប៉ុន្តែពួកគាត់មិនអាចទៅរួចដោយសារតែអាជ្ញាធរម៉ាឡេស៊ីកំពុងបង្កើនការត្រួតពិនិត្យតឹងតែងនិងហាមឃាត់មិនឲ្យពលករបរទេសចល័តទីកន្លែងធ្វើការនោះទេក្នុងអំឡុងពេលរីករាលដាលជំងឺ COVID-19 នេះទោះជាយ៉ាងនេះក្តីមន្ត្រីអង្គការសង្ត្រាល់ទទួលបន្ទុកសិទ្ធិការងារលោកឌីថេហូយ៉ាយល់ថារឿងនេះរដ្ឋាភិបាលកម្ពុជាគួរតែសហការជាមួយនឹងរដ្ឋាភិបាលប្រទេសម៉ាឡេស៊ីដើម្បីសម្របសម្រួលនិងឆ្លើយតបពីស្ថានភាពនេះជូនប្រជាពលរដ្ឋដើម្បីធ្វើយ៉ាងណាជួយឲ្យពួកគាត់ឲ្យបានវិលត្រឡប់មកខ្មែរវិញដោយសុវត្ថិភាពជាងនេះទៅទៀតកម្ពុជាគួរតែជួយអន្តរាគមន៍ទៅភាគីម៉ាឡេស៊ីជួយបន្ធូរបន្ថយចំពោះការដាក់ទោសលើពលករខ្មែរនៅក្នុងកលតិសៈជំងឺ COVID-19 កំពុងរាតត្បាតបែបនេះលោកបន្តថាស្ថានទូតខ្មែរនៅក្នុងប្រទេសម៉ាឡេស៊ីគួរត្រៀមខ្លួនជួយបំពេញតម្រូវការអ្នកអត់ការងារធ្វើនិងអ្នកដែលគ្មានទីជំរកនៅក្នុងពេលណាមួយដើម្បីរកការងារធ្វើថ្មីជាកាតព្វកិច្ចរបស់រដ្ឋក្នុងការឆ្លើយតបចំពោះពលរដ្ឋរបស់ខ្លួនដែលរស់នៅ